បសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីស្រឡាញ់អូខេបងប្អូនទាំងអស់គ្នាតើថ្ងៃនេះយើងរៀនគូសបាទក្បាលហនុមានក្បាលស្វាបងប្អូនហ្នឹងហើយបងប្អូននេះអត់ជាចេះគូសអីទេបងប្អូនគ្រាន់តែរៀនគូសមើលរូបទៅហើយក៏រៀនគូសតាមបងប្អូនបាទកំដរការអបសក់បាទហើយក៏អរគុណបងប្អូនក្នុងការទស្សនាទាំងអស់គ្នាបាទហើយសូមបងប្អូនជួយ like share ហើយនិង subscribe អ្នកមួយផងបងប្អូនបាទអរគុណThank you.